ខ្ញុំបាទសូមជម្រាបសួរដល់ពុកម៉ែបងប្អូនលោកជាលោកតានិងប្រិមិត្តទាំងអស់ដែលតែងតែនិយមតាមដានស្ដាប់ព័ត៌មាននិងចំណេះដឹងផ្សេងៗតាមសង្គម YouTube ជាទីគ្រប់នឹងជាទីមេត្រីក្នុងគណៈវេលានេះដែរខ្ញុំបាទមានអត្ថបទព័ត៌មានមួយដែលមានចំណងជើងថាអ្នកនាំពាក្យរដ្ឋបាលខេត្តប៉ៃលិនបំភ្លឺជុំវិញការបណ្ដឹងចេញ ពីក្របខណ្ឌមន្ត្រីសុខាភិបាលជាន់ខ្ពស់ម្នាក់ដែលកំពុងល្បីពេញហ្វេសប៊ុកបាទតែមុននឹងជួបដល់ខ្លឹមសារនៃអត្ថបទព័ត៌មានសូមពុកម៉ែបងប្អូនជួយចុចសាប់ស្ក្រាបដើម្បីទទួលបានព័ត៌មានថ្មីៗជារៀងរាល់ថ្ងៃលោកខមនីកុសលដែលជាមន្ត្រីសុខាភិបាលម្នាក់ត្រូវបានរដ្ឋបាលខេត្តប៉ៃលិនដែលមានលោកជំទាវបានស្រីមុំ ជាអភិបាលនៃគណៈអភិបាលខេត្តធ្វើការបណ្ដឹងចេញពីក្របខណ្ឌមន្ត្រីសុខាភិបាលជាន់ខ្ពស់ក្រោយលោកធ្វើការបង្ហោះ Facebook រិះគន់មន្ត្រីរដ្ឋបាលខេត្តមិនបានចូលរួមចំណែកជួយការងារនៅមណ្ឌលចាក់តាឡេសាក់ក្នុងនោះដែរក៏មានការរិះគន់យ៉ាងខ្លាំងជុំវិញចំណាត់ការរបស់លោកជំទាវបានស្រីមុំពេញបណ្ដាញសង្គម Facebook តែម្ដង ថ្មីថ្មីនេះដែរអ្នកនាំពាក្យរដ្ឋបាលខេត្តប៉ៃលិនក៏បានចេញសេចក្តីបំភ្លឺមួយជុំវិញលោកខមមនីកុសលដោយសេចក្តីបំភ្លឺនោះបានសង្កត់ធ្ងន់ថាលោកខមមនីកុសលជាមន្ត្រីប្រព្រឹត្តកំហុសយ៉ាងធ្ងន់ធ្ងរជាច្រើនលើកច្រើនសារហើយលោកមានតែឈ្មោះជាមន្ត្រីក្នុងមន្ទីរសុខាភិបាលខេត្តប៉ុន្តែមិនបានបំពេញការងារទេ តែងតែធ្វើការញុះញង់បំបែកបំបាក់សាមគ្គីភាពទីក្នុងអង្គភាពហើយនៅថ្ងៃកាត់ហេតុគាត់បានសុំចូលរួមជាមួយគ្រូពេទ្យជួមុខចូលមកមណ្ឌលចាក់តាឡីសាក់ហើយក៏ឆ្លៀតឱកាសថតបង្ហោះក្នុងបណ្ដាញសង្គមដើម្បីបំពងព័ត៌មានខ្លែងខ្លាយធ្វើឲ្យចលាចលក្នុងសន្តិសុខសង្គម ប៉ះពាល់ដល់កិត្តិយសមន្ត្រីរដ្ឋបាលខេត្តនិងមន្ត្រីសុខាភិបាលជួមុខពិតប្រាកដដែលកំពុងបំពេញការងារយ៉ាងសកម្មមិនគិតពីការនឿយហត់ទើបរដ្ឋបាលខេត្តអនុវត្តទណ្ឌកម្មវិន័យថ្នាក់ទី 2 តាមមាត្រា63នៃព្រះរាជក្រឹត្យស្តីពីលក្ខន្តិកៈដោយឡែកសម្រាប់ បុគ្គលិករដ្ឋបាលថ្នាក់ក្រមជាតិបាទហើយអត្ថបទព័ត៌មាននេះខ្ញុំបាទបានជម្រាបជូនខាងលើនេះក៏មានតែប៉ុណ្ណឹងសូមអរគុណសូមជម្រាបលា